ក៏មានសេចក្តីប្រកាសព័ត៌មានរបស់អគ្គលេខាធិការដ្ឋានក្រមប្រឹក្សាធម្មនុញ្ញក៏សូមជម្រាបជូនទៅដល់សាធារណជនចា៎គឺសម្រាប់នៅថ្ងៃទី5ចាប់ថ្ងៃស្អែកនេះថ្ងៃប្រហ័សទី5កញ្ញាចាប់ពីម៉ោង8ព្រឹកចាគឺនៅអគារសពិមានរដ្ឋចំការមនមហាវិថីព្រះនរោត្តមខណ្ឌចំការមនរាជធានីភ្នំពេញគឺក្រុមប្រឹក្សាធម្មនុញ្ញនឹងបើកអង្គសវនការជំនុំជម្រះជាសាធារណៈដើម្បីធ្វើការដោះស្រាយពាក្យបណ្ដឹងរបស់គណៈបក្សសង្គ្រោះជាតិបណ្ដឹងតវ៉ានិងលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ឆ្នាំ2013នៅមណ្ឌលខេត្តសៀមរាប